បាទសួស្តីអ្នកនរគ្នាអញ្ចឹងវីដេអូនេះខ្ញុំចង់អឺឲ្យ tool MMO ខ្ញុំដែលខ្ញុំធ្វើសារមុនហ្នឹងហើយតាក់ទងជាមួយ tool ហ្នឹងដែរខ្ញុំអត់មានពេលធ្វើវាទេហើយខ្ញុំសារខ្ញុំរវល់ពេកហើយវាក៏អាចធ្វើវាជាកាត់វីដេអូបានដាក់ពណ៌ដាក់អីបានអញ្ចឹងណាហ្នឹងហើយខ្ញុំមកថាចង់ខ្ញុំចង់ complete ឲ្យដាក់ឲ្យប្រើទាំងអស់គ្នាដែរប៉ុន្តែខ្ញុំអត់មានពេលហើយណាមួយខ្ញុំលែងខ្ញុំអត់មាន window សម្រាប់ធ្វើវាអញ្ចឹងដោយសារខ្ញុំធ្វើជាមួយ C# ហ្នឹងហើយដែលយើងប្រើ run លក្ខណៈជា command របស់ FFmpeg ហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹង tool ហ្នឹងដូចជាកាលនៅក្នុងវីដេអូរបស់ខ្ញុំខ្ញុំបានបង្ហាញបានបន្តិចហ្នឹងហើយតាក់ទងជាមួយនឹងការប្រើវាណាអឺអញ្ចឹងខ្ញុំខ្ញុំអត់មានពេលបន្តវាទេអញ្ចឹងខ្ញុំនឹងដាក់វានៅក្នុង Git នៅ repository របស់ខ្ញុំហើយអ្នកទាំងអស់គ្នាអាចយកទៅធ្វើបន្ថែមទៀតទៅកូដនៅក្នុងហ្នឹងដូចជាអត់មានអីពិបាកទេខ្ញុំបានបង្កើតជា function ព្រោះយើងខ្ញុំយើងលក្ខណៈជា execute command ហ្នឹងហើយយើងគ្រាន់តែយើងហៅ option របស់ FFmpeg យកមក run ទៅគឺវាដើរហើយគ្រប់អឺគ្រប់វីដេអូដល់ image ដែលយើងចង់ធ្វើណាអញ្ចឹងតាក់ទងជាមួយអាធ្វើអញ្ចឹងចឹងហ្នឹងអ្នកទាំងអស់គ្នាត្រូវតែឆែកមើល FFmpeg ហ្នឹងព្រោះ FFmpeg ហ្នឹងគឺធ្វើបានច្រើនណាខ្ញុំខ្ញុំធ្វើការជាមួយ FFmpeg ហ្នឹងតាំងពីខ្ញុំនឹងចូលធ្វើជាអ្នកអឺខាង AI developer ហើយយើងខ្ញុំធ្វើជា fast swap កាត់វីដេអូអញ្ចឹងទៅកែពណ៌កែអីគឺខ្ញុំខ្ញុំ build tool ខ្លួនឯងប៉ុន្តែកាលមុនខ្ញុំសរសេរគឺខ្ញុំសរសេរជាលក្ខណៈជា Python ហើយនឹង run លក្ខណៈជា batch script អីអញ្ចឹងទៅហ្នឹងហើយអញ្ចឹងអត់មានអីទេអញ្ចឹងអឺ source code ខ្ញុំនឹងដាក់នៅនៅក្នុង description ណាអ្នកនរគ្នាចាំចុចទៅ download ហើយធ្វើការ develop តទៀតទៅអញ្ចឹងអញ្ចឹងខ្ញុំអត់មានអីទេសូមអរគុណហើយជួបគ្នានៅវីដេអូក្រោយណាអរគុណ។